ចំពោះលោកសុកទូចសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយនៅសាកលវិទ្យាល័យខេមរៈពេលនេះអ្នកនយោបាយបានចាប់ផ្ដើមដើរឃោសនារកសម្លេងឆ្នោតហើយអ្នកនយោបាយចាប់ផ្ដើមរៀបចំខ្លួនតាំងពីដើមអាណត្តិដោយសារតែរលកនយោបាយម្ដងនេះវាប្លែក3ទី1គឺមានតែគណៈបក2ដែលមានអាសនៈក្នុងសភាផ្លែកទី2មានន័យថាគណៈបកអតីតដែលបាត់បង់ជំនឿបានងើបឡើងហើយផ្លែកទី3គឺគណៈបកដែលមិនដែលស្គាល់ហើយជាប្រវត្តិសាស្ត្រទៀតនោះដែលកម្ពុជាមិនដែលមាននឹងគឺថាការផ្ដើមគំនិតចេញពីបញ្ញវន្តហើយមកបង្កើតគណៈបកមូលដ្ឋាននេះសិតតែជារូបភាពពិសេសនៅក្នុងអាណត្តិទី6ហ្នឹងអញ្ចឹងភាពពិសេសហ្នឹងហើយដែលធ្វើឲ្យមានការកង្វល់ទៅដល់គណៈបកធំតែងតែប្រើប្រាស់ពាក្យធ្ងន់ខ្លះពាក្យបង្រួមខ្លះពាក្យសរសើរខ្លះជាកិច្ចចាប់ផ្ដើមនៃដំណើរការនៅក្នុងអាណត្តិទី6ហ្នឹងប៉ុន្តែលោកគុលបញ្ញានាយកប្រតិបត្តិនៃគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាយុទ្ធនាការរបស់អ្នកនយោបាយមិនមែនទើបចាប់ផ្ដើមទេគេជជែកគ្នាពីរឿងនយោបាយយុទ្ធនាការព័ត៌មាននយោបាយអានេះគេធ្វើរហូតនៅប្រទេសប្រជាធិបតេយ្យពីច្រើនគេធ្វើរហូតដែរអត់ជាបញ្ហាទេព្រោះអីការជជែកគ្នាខាងនយោបាយហ្នឹងវាជារឿងធម្មតានៅក្នុងដំណើរការប្រជាធិបតេយ្យហើយគណៈបកមួយហ្នឹងតែងយកគោលនយោបាយរបស់ខ្លួនមកទៅដាក់ជជែកឬក៏ទីទានការអនុវត្តគោលនយោបាយផងគណៈបកផ្សេងទៀតវាជាដំណើរធម្មតាព្រោះដោយសារវាកិច្ចការនយោបាយវាតែមានការប្រឈមជួបបញ្ហាជួបបញ្ហាដែលអនុវត្តទៅមិនបានជោគជ័យអីចឹងទៅគេយកមកជជែកគ្នាដើម្បីយកប្រៀបគ្នាទៅវិញទៅមកនៅក្នុងកិច្ចការនយោបាយរៀងរាល់ពេលវេលាឱកាសដែលគេមានណាទោះបីជាយ៉ាងណាក៏ដោយសកម្មភាពរបស់អ្នកនយោបាយក្នុងពេលបច្ចុប្បន្នគឺមានមូលហេតុដែលលោកសុកទូចអះអាងដូចនេះថាទី1អ្នកដែលចាញ់មិនអស់ចិត្តហេតុអីក៏ប្រជាជនរើសយកទៅទីប្រហែលជាអត់ជំរឿហើយបានទីអញ្ចឹងបានលិចស្លូគណៈបកដែលធ្លាប់បរាជ័យចេញខ្លួនមកទៀតទី2គឺការចេញមកអំពីគណៈបកដែលជាគណៈបកសង្គ្រោះជាតិតែងតែសន្យាធំហើយពេលដែលខ្លួនមិនទាន់មានអាសនៈច្រើននៅក្នុងសភាតែងតែសន្យាហើយជាមួយសកម្មជនឬក៏អ្នកដែលចូលរួមនៅក្នុងប្រយុទ្ធហ្នឹងប៉ុន្តែដល់ពេលខ្លួនបានស្អីរៀងច្រើនមោទនភាពធ្វើឲ្យអ្នកទាំងអស់នោះចាក់ចេញពីខ្លួនដើម្បីទៅបង្កើតថ្មីមួយទៀតចំណុចទី3ខេត្តអីបានជាព្យុះសង្គ្រាមបែបនេះពីព្រោះយើងដឹងហើយថាគណៈបកតូចមិនទៅជាមានលុយទេអញ្ចឹងបើមិនទៅមានលុយទេដើម្បីឲ្យគេស្គាល់មិនអាចធ្វើព្យុះនៅក្នុងរយៈពេលខ្លីបានទេព្រោះព្យុះក្នុងរយៈពេលខ្លីត្រូវការថវិកាច្រើនណាស់អញ្ចឹងគេប្រើប្រាស់ដូចអ្វីដែលគណៈបកប្រជាជនតែប្រើពីស្បថាភ្លៀងរលឹមហ្នឹងគឺធ្វើពីដើមដៃទី4គឺថាយើងឃើញហើយថាហេតុអីបានគេធ្វើបែបហ្នឹងគេធ្វើបែបហ្នឹងដើម្បីឲ្យគណៈបកធំកុំមោទនភាពពេកកុំជិះសេះលេខដៃពេកព្យុះសង្គ្រាមសម្រាប់លោកសុកទូចការបំបែកសម្លេងសម្រាប់គណៈបកសង្គ្រោះជាតិប៉ុន្តែចលនារបស់គណៈបកហ៊ុនស៊ិនប៉ិចនិងចលនាបញ្ញវន្តដែលផ្ដួចផ្ដើមបង្កើតគណៈបកមូលដ្ឋាននោះជាដំណើរការនៃលទ្ធិប្រជាធិបតេយ្យសម្រាប់លោកគុលបញ្ញាហ៊ុនស៊ិនប៉ិចគេគណៈបកចាស់ទេវាគ្រាន់តែថាវាមានការបែកបាក់គ្នាហើយគេទៅរួបរวมគ្នាវិញគឺដើម្បីការពារអត្តសញ្ញាណគណៈបកគេព្រោះគណៈបកហ៊ុនស៊ិនប៉ិចមានចរិតរបៀបការពារខាងរាជានិយមច្រើនចឹងទៅជាគោលនយោបាយក្នុងការពារលើកស្ទួយរាជានិយមជាអំណាចរបស់ខាងព្រះមហាក្សត្រផ្សេងៗហ្នឹងគឺថាខាងហ៊ុនស៊ិនប៉ិចហ្នឹងគេមានគោលនយោបាយចឹងហើយគណៈបកផ្សេងធម្មតាវាគេទៅកើតព្រោះដោយសារមានគំនិតខុសគ្នាផ្សេងៗណាវាបញ្ហាសង្គមរបៀបគិតការគិតផងគេរបៀបដោះស្រាយគោលនយោបាយផងគេវាគិតខុសគ្នាចឹងទៅវាជាកិច្ចការបង្កើតជាតិដើម្បីគេរកមធ្យោបាយដោះស្រាយបញ្ហាដែលគេឃើញរបៀបគិតនឹងផ្សេងគ្នាអានេះវាជារឿងធម្មតានៅក្នុងសង្គមជាតិតែពួតដោយសារអ្នកខ្លះថាក្រុមសហគមន៍គេនឹងមានផលប៉ះពាល់ខ្លាំងហើយអត់ទៅមានអនាគតគូអញ្ចឹងគេត្រូវតែរកមធ្យោបាយមួយដើម្បីមានឥទ្ធិពលទៅលើនយោបាយហ្នឹងអញ្ចឹងគេបង្កើតក្រុមកើតអីកើតទៅអ្នកអាចរៀបចំនៃការពយល់នឹងបានទៅដល់អ្នកបោះឆ្នោតបានជោគជ័យក៏បានអាសនៈទៅអានេះវាដំណើរអញ្ចឹងណាហើយវាអ្នកណាកើតទៅអ្នកខ្លះក៏ស្លាប់ទៅគណៈបកហ្នឹងក៏ស្លាប់វិញទៅវាមានអញ្ចឹងដែរណាទោះជាអ្វីក៏ដោយក៏គណៈបកហ៊ុនស៊ិនប៉ិចនិងអនាគតគណៈបកមូលដ្ឋានជាជំរឿនបន្ថែមសម្រាប់ប្រជាពលរដ្ឋកម្ពុជាដែលជាម្ចាស់ឆ្នោត
ចំពោះលោកគឹមសវណ្ណគិរីព្រឹទ្ធបរិមមហាវិទ្យាល័យសង្គមសាស្ត្រមនុស្សសាស្ត្រនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញវិញការជ្រើសរើសយកកត្តាណាខ្លះមកធ្វើជាមូលដ្ឋានក្នុងការសម្រេចចិត្តគាំទ្រគណៈបកនយោបាយណាមួយត្រូវការសិក្សាស្រាវជ្រាវបញ្ហាសំខាន់បំផុតគឺដោយសារតែបញ្ហានេះវាមានពណ៌លឿនពេកដូចជាយើងចេះតែថាដោយមិនមានលក្ខណៈអ្វីដែលត្រឹមត្រូវទៅតាមការសិក្សាស្រាវជ្រាវច្បាស់លាស់វាអាចធ្វើឲ្យជាអតិពលទៅដល់អ្វីដែលគេទុកចិត្តលើយើងថាយើងជាអ្នកវិទ្យាសាស្ត្របញ្ហាទាំងនោះគឺព្រោះតែយើងឆ្លងតាមការសិក្សាស្រាវជ្រាវឬយ៉ាងអន់ក៏បំផុតការអង្កេតលោកសុកទូចសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយនៅសាកលវិទ្យាល័យខេមរៈលើកកត្តានានាសម្រាប់ការសម្រេចចិត្តទី1គោលនយោបាយត្រូវតែសម្លឹងមើលទី2ត្រូវមើលតួអង្គថាតួអង្គនឹងជាតួអង្គអីឬគាត់គ្រាន់តែរឿងនិទានឲ្យស្រួលទេធម្មតាការនិយាយគឺជាការងាយប៉ុន្តែការធ្វើគឺជាការលំបាកហើយទី3ត្រូវមើលស្នាដៃរបស់គាត់តើស្នាដៃគាត់បានធ្វើអីហើយលោកច័ន្ទសុផលអ្នកនាំពាក្យឲ្យសមាគមសេដ្ឋកិច្ចកម្ពុជាផ្ដល់យោបល់បន្ថែមបើសិនជាយើងឈរលើជ្រុងសេដ្ឋកិច្ចគឺអ្នកឆ្នោតគួរពិនិត្យមើលគោលនយោបាយសេដ្ឋកិច្ចដែលលើកឡើងដោយគណៈបកនីមួយគឺពិនិត្យមើលអំពីលទ្ធភាពដែលអាចសម្រេចបានផងហើយនឹងតើជីវភាពរបស់ប្រជាពលរដ្ឋទំនងជានឹងត្រូវបានលើកកម្ពស់ឬទេទៅតាមគោលនយោបាយរបស់គណៈបកដែលបានលើកឡើងប៉ុន្តែកត្តាដែលពិបាកបំផុតគឺការដែលលើកឡើងអាចថាចេះតែលើកឡើងបានហើយថាខ្លួននឹងធ្វើនេះខ្លួននឹងធ្វើនោះដូចឆ្នោះប៉ុន្តែការគេឲ្យការនិយាយនេះស្រួលណាអញ្ចឹងគួរមានការវាយតម្លៃទៀតថាតើអាចតំណងជាអាចធ្វើបានឬទេគោលនយោបាយសេដ្ឋកិច្ចទាំងនោះវាប្រកបនិយមឬទេលោកគុលបញ្ញានាយកប្រតិបត្តិអង្គការ Conferel បោះឆ្នោតនៅស្រុកខ្មែរក៏មុខមានបោះឆ្នោតក្រុមប្រឹក្សាគុំស្កាត់បោះឆ្នោតជ្រើសតាំងអ្នកតំណាងរាស្ត្រដោយការបោះឆ្នោតក្រុមប្រឹក្សាគុំស្កាត់គេមើលចំណាឈរបេក្ខជននៃឃុំអីចឹងទៅហើយតមកគេមើលគោលនយោបាយផនបកនឹងគេមើលរចនាផនបកនឹងអីចឹងទៅហើយគេអាចមើលរបៀបឃោសនារបៀបអីរបស់គណៈបកនេះដែរហើយការបោះឆ្នោតជាតិអាហ្នឹងគេច្រើនមើលគណៈបកនយោបាយដោយសារប្រព័ន្ធយើងប្រព័ន្ធសមាមាត្រជីវចិត្តអញ្ចឹងហើយគេមើលគណៈបកនយោបាយគណៈបកនឹងមានគោលនយោបាយមានរចនាសម្ព័ន្ធអីអ្នកដឹកនាំអ្នកណាគេអង្គការចាត់តាំងរបស់គណៈបកនឹងមិនហើយរបៀបឃោសនារបស់គណៈបកនឹងវាមិនសំខាន់គេអាចមើលថ្នាក់ដឹកនាំគណៈបកនឹងច្រើនដែរអានេះគឺជាអ្នកបោះឆ្នោតនៅប្រទេសយើងតែអ្វីដែលជាសំខាន់គេអាចមើលពីគោលនយោបាយមើលពីលក្ខណៈផងគណៈបកនឹងឲ្យបានច្បាស់លាស់ផងដែរនេះគឺជាការល្អហើយមើលធនធានមនុស្សរបស់គណៈបកនឹងតើមានឆន្ទៈមានកម្លាំងគ្រប់គ្រាន់ដើម្បីដោះស្រាយបញ្ហាអ្វីដែលប្រជាពលរដ្ឋធ្វើក្រំនៅបានទេនៅពេលដែលគេបានជាប់ឆ្នោតលោកសាស្ត្រាចារ្យគឹមសវណ្ណគិរីស្នើឲ្យម្ចាស់ឆ្នោតសង្កេតគ្រប់ជ្រុងជ្រោយក្នុងការវាយតម្លៃការប្រែប្រួលក្រោមការដឹកនាំរបស់អ្នកនយោបាយគេយើងពិនិត្យលើស្ថានភាពការវិវត្តប្រែប្រួលនៅក្នុងសង្គមទៅលើកត្តាមនុស្សការយល់ដឹងទៅដូចជាយើងគេមើលទាំងអស់ទៅហើយទស្សនៈរបស់មនុស្សម្នាក់ទៅគាត់យល់យ៉ាងម៉េចចំពោះការរស់នៅរបស់គាត់ម្នាក់ដូចជាសារចុះនៅស្ថានភាពជាក់ស្ដែងទៅមើលនៅក្នុងសង្គមក្នុងបរិបទនៃសកលភាវូបនីយកម្មនិងការបង្កើតសហគមន៍សេដ្ឋកិច្ចអាស៊ានការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាគឺជាអាទិភាពប៉ុន្តែម្ចាស់ឆ្នោតនៅកម្ពុជាអាចពិបាកវាយតម្លៃគោលនយោបាយសេដ្ឋកិច្ចនៃគណៈបកនីមួយលោកច័ន្ទសុផលអ្នកនាំពាក្យសមាគមសេដ្ឋកិច្ចកម្ពុជាដើម្បីវាយតម្លៃថាគោលនយោបាយសេដ្ឋកិច្ចណាប្រកបនិយមឬមិនប្រកបនិយមក៏តែមានជំនាញច្រើនយើងមានជំនាញខាងទ្រឹស្ដីសិក្សាមកពីសាលាផងនិងជំនាញពិនិត្យមើលលទ្ធភាពនៅក្នុងប្រទេសយើងហើយយើងត្រូវមើលបទពិសោធន៍នៅបណ្ដាប្រទេសផ្សេងៗទៀតជាអកុសលប្រជាពលរដ្ឋអាចថាច្រើនដែលខ្វះព័ត៌មាននិងខ្វះជំនាញក្នុងការវិភាគអំពីគោលនយោបាយសេដ្ឋកិច្ចដោយពលរដ្ឋស្រុកពីអ្នកជឿនលឿនគឺគេអាចដឹងបានច្រើនដែរតាមរយៈការរៀននៅសាលាថ្នាក់វិទ្យាល័យឬក៏មហាវិទ្យាល័យដែលគេមានបញ្ចូលមុខវិជ្ជាសេដ្ឋកិច្ចអញ្ចឹងគេនឹងដឹងអំពីចំណូលអំពីអតិផរណាអំពីអត្រាអត់ការងារធ្វើអំពីការយកពន្ធដារអំពីការចំណាយទៅវិញតាមវិស័យណាខ្លះបើតាមលោកច័ន្ទសុផលម្ចាស់ឆ្នោតនៃប្រទេសមួយយ៉ាងហោចណាស់ត្រូវថ្លឹងថ្លែងលើកត្តាមួយចំនួនប្រជាពលរដ្ឋទាំងអស់គួរតែចាប់អារម្មណ៍ទី1ទៅនឹងជីវភាពរបស់ខ្លួនចំណូលគ្រួសារឬក៏ចំណូលផ្ទាល់ខ្លួនអនាគតមុខរបរផ្ទាល់ខ្លួនមុខរបរគ្រួសារទី2ក៏យើងត្រូវគិតអំពីបញ្ហាជាតិដែរ
ជាចំណូលជាតិរួមអនាគតនៃប្រទេសជាតិយើងគម្លាតនៅក្នុងសង្គមគេហៅថាសមធម៌រវាងប្រជាពលរដ្ឋសមធម៌នៃទ្រព្យសម្បត្តិសមធម៌នៃប្រាក់ចំណូលនៃមុខរបរដូច្នោះវាទាមទារឲ្យមានការគិតដល់គេហៅថាបរិស្ថានរួមនៅក្នុងប្រទេសពីព្រោះបើយើងទូទាតែខ្លួនឯងតែគ្រួសារឯងក៏មិនប្រកាសថាបានសុខដែរបើសិនជាចំណូលអ្នកដទៃទៀតមិនកើនឡើងឬក៏ធ្លាក់ដណ្ដើមដូច្នោះហើយបានជាគេត្រូវគិតអំពីគោលនយោបាយសេដ្ឋកិច្ចជារួមដែលនឹងធ្វើឲ្យប៉ះពាល់ដល់ជីវរដ្ឋជារួមនៅក្នុងប្រទេសការត្រួតពិនិត្យតាមដាននិងជជែកពិភាក្សាអំពីគោលនយោបាយរបស់គណៈបកនីមួយៗត្រូវធ្វើជាប្រចាំលោកគុលបញ្ញាវាមានជាអភិក្រមវិជាដំណើរការវាអត់មានចប់កិច្ចការនយោបាយវាអត់មានចប់ទេវាមិនដែលថាបានដល់ថែបាលមួយមកល្អមានអ្នកដឹកនាំល្អទៅយើងឈប់ជជែកពីបញ្ហានយោបាយឈប់ជជែកពីបញ្ហាគោលនយោបាយនឹងអត់បានទេរឿងដំណើរការជាតៃហើយដំណើរការនយោបាយនេះគឺថាវាទៅរហូតវាមិនមែនមកក្រុមមួយមកគោលនយោបាយមួយមកដាក់ទៅវាសុក្រិតហើយវាដើរទៅល្អទេអត់ទេការគោលនយោបាយនឹងល្អបើវាប៉ះពាល់ក្រុមផ្សេងៗការគោលនយោបាយនឹងល្អអនុវត្តទៅមានប្រសិទ្ធភាពការវាមិនមានប្រសិទ្ធភាពប៉ុន្តែគោលនយោបាយនឹងអត់អញ្ចឹងអានេះទៅជែកនេះរហូតដូច្នេះការរក្សាភក្តីភាពចំពោះគណៈបកនយោបាយណាមួយឬការបដូរទៅគាំទ្រគណៈបកនយោបាយណាមួយផ្សេងទៀតគឺអាស្រ័យលើម្ចាស់ឆ្នោតម្នាក់ៗលោកច័ន្ទសុផលពន្យល់វាចំណុចសំខាន់ស្ថិតនៅលើភាពចង់បានគឺយើងហៅថាមហិច្ឆតាទៅអនាគតយើងចង់បានឲ្យជីវភាពយើងទូទាខ្លាំងជាងនេះឬក៏ចង់បានឲ្យជីវភាពបងប្អូនយើងអ្នកជិតខាងយើងឬក៏សហគមន៍ឬក៏នៅក្នុងប្រទេសទាំងមូលបានកាន់តែកើនឡើងឆាប់រហ័សតនប្រទេសជិតខាងតែយើងត្រូវធ្វើដូចនេះជារឿងដែលយើងពិបាកនិយាយមកវាអាស្រ័យទៅលើគេហៅពីអង់គ្លេសគេហៅ aspiration ដូចជាគេហៅថាមហិច្ឆតាក្នុងន័យវិជ្ជមានមិនមែនមហិច្ឆតាក្នុងន័យអវិជ្ជមានទេគឺការដែលយើងចង់បានច្រើនថែមទៀតយើងមិនមែនគ្រប់គ្រាន់និយមទេ